សេចក្តីថ្លែងការណ៍ព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសទូគីនិងប្រចាំប្រទេសអេស៊ីបកំពុងតាមដានដោយផ្ទាល់ចំពោះការវិវត្តសភាពការនៅប្រទេសអ៊ីស្រាអែលព្រមទាំងបាននិងបន្តទំនាក់ទំនងដោយផ្ទាល់ជាមួយនិស្សិតកម្ពុជាដែលកំពុងសិក្សានៅទីនោះជាមួយគ្នានេះក្រសួងនិងស្ថានទូតកម្ពុជាក៏បាននឹងកំពុងមានទំនាក់ទំនងដោយផ្ទាល់ជាមួយអាញាធិបតេយ្យអ៊ីស្រាអែលដើម្បីស្នើសុំកិច្ចសហប្រតិបត្តិការសម្ដៅធានានិងផ្ដល់កិច្ចការពារសុវត្ថិភាពជូននិស្សិតនិងពលរដ្ឋកម្ពុជាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិសូមអំពាវនាវនិស្សិតនិងពលរដ្ឋកម្ពុជាដែលកំពុងស្នាក់នៅប្រទេសអ៊ីស្រាអែលគោរពនិងអនុវត្តដាច់ខាតតាមការណែនាំរបស់អាញាធិបតេយ្យអ៊ីស្រាអែលក្នុងករណីត្រូវការជំនួយកិច្ចការកុងស៊ុលសូមមេត្តាទំនាក់ទំនងស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសទូគីតាមរយៈទូរស័ព្ទលេខ +90 534 459 96 89ឬស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអេស៊ីបតាមរយៈទូរស័ព្ទលេខ +20 115 627 99 99ថ្ងៃអាទិត្យ9 រោចខែភទ្របទឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី8ខែតុលាឆ្នាំ2023